ส้มจูนนิตีเลิกตักจัดนังกมสานจัดนิตีเลิกตักจัดนังกมสานจัดในช่วงนี้ส้มนอมอกเนื้อเปรียบบรรทุเปรียบได้บานใจในขนมเปรียบกมปีบีบสดายอัมปีกรอนไตสำลังเมอเชิญกลางตาเยื่องเรียนเอาไว้คละตอนตายสำลังเมื่อเชิดกลางนู่เขียนเอาไว้ได้บังหายปีสักได้สลันระบอบเปรียทมเลยเชียงกาสุกดในเลเชิดกลางนู่ตีเปรียบรรทุเปรียบบรรจังองปีประเจสนาในเชิดกลางในขนมเปรียกุมปีบิบก็รันทอกสายตีมวยจมปุกมวยขอดอกรำเปิลดอกดอกรำใบบานใจแทนตบตะกรีมันบานจัดขยมเอาหมกเถื่อบนชมมวยตักเตะคือเอาหมกสายดำดังละอปนนอตายมันแมนได้ปีอดดงอดดำเลยกลายเชิดกลางในเปรกรีเตอร์จีอาซาเอ็ดกาวิงตบดดำดังปีเชิดกลางนูเชียสึกได้จงกูดตอนอ้อแนะได้กำปงตายวิเนียตายจีประเจสนาในเปรย์ดอลยืนรอขณีได้กำปงตายบานสังกรวิงยมเชียมนุ่งได้เขียนดำเลยหายมีนบาปกูเอาอ้อมแต่ตรงสอบเปรี้ยเตยอภัยตราหาเอาขยมพลาปลายมองมีนสองข้างเชิดกลางบังหายสมกวาลปีคริสเตียนได้มีนอัธนัยปีจมเนื้อระบอกคริสเตียนได้มันตรำตายจมเนื้อเคยปีรูปเรียงในเชิดกลางปนนอเตแต่เคยปีสักได้สอนลังครองกาอัตโตบาประบอบเปรียดอมนุโลกได้ตรงบังหายปีกาสุกดสำหรับอำเภอบาประบอบมนุโลกได้ประพฤติพระเยซูตรงเลียเสรีละอปีทานสัวเยียงเจ้าหมอกแผ่นใดดำใบสุกดตรงเลียบังประจนตรงครองกาชื่อจับอัฐมดตรอมตรสดับบังกอบกาบองทลายดาวรมดอกจังปีอำนาจปีสักได้งงเงิดมอกไอนโกบริสุทธิ์รู้เนยจะมวยเปรียออกกาเชียนิกฮาวิบานเคยปีสักได้สลังได้โรคทลายมันบานเนยดำไลพระเยซูคริสต์ตรงบานพระโดประจนตรงประเตียนดอมนุโลกบนใต้ตรงเจเปรียตรงมันสกุลระโหตีคือใบไงคล้ายหมอกตรงเมียนประจนรัวปีสะกดนางเวงนำไปอ่อนแนนาได้เมียนจมเนือเลอพระเยซูต่อตัวพระยำนาวเตียนในกาปรองลูกในอำเภอบาปคลุนลูกเกนังบ้านต่อตัวชีวิตทำไมได้ตรงโยประเตยตกหนักคือบ้านรู้ในจอบเชมวยเปรียดอกกาเชนิกนี่เจเปรียบรรทุระบอบเปรียได้เตะตรงเตือนนังเชิดกลางในประกรีกรรมสา
ៅគម្ពីរកាឡាទីចំពូ6ខ14ឯខ្ញុំកុំបីឲ្យខ្ញុំអួតខ្លួនឡើយអួតបានតែពីឆេះឆ្កាងនៃព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងរាល់គ្នាប៉ុណ្ណោះដែលដោយសារទ្រង់នោះលោកីបានត្រូវជាប់ឆ្កាងខាងឯខ្ញុំហើយខ្ញុំខាងឯលោកីដែរគម្ពីរអេផេសូជំពូក2ខ14ដល់16ត្បិតទ្រង់ជាស្ពានមេត្រីនៃយើងរាល់គ្នាទ្រង់បានធ្វើឲ្យទាំងពីររួមគ្នាតែមួយហើយបានរុះជញ្ជាំងដែលខណ្ឌកណ្ដាលចេញព្រមទាំងបំបត្តិសេចក្តីសំអប់គ្នាដោយនៅរូបសាច់ទ្រង់គឺបំបត្តិក្រឹតវិន័យដែលមានបញ្ញត្តិនិងសេចក្តី55ទាំងប៉ុន្មានចេញដើម្បីឲ្យបានយកទាំងពីរមកបង្កើតជាមនុស្សថ្មីតែមួយក្នុងព្រះអង្គទ្រង់ដោយតាំងជាស្ពានមេត្រីឲ្យហើយឲ្យទ្រង់បានផ្សះផ្សាទាំងពីរនិងព្រះក្នុងរូបកាយតែមួយដោយសារឈើឆ្កាងព្រមទាំងរងាប់សេចក្តីសង្អប់គ្នាដោយជើឆ្កាងនោះឯងខ្ញុំរួននៅគឺដើម្បីត្រង់ខ្ញុំសួរសុំក៏ដើម្បីត្រង់គម្ពីរកូរិនថូសខ្សែទី1ជំពូក1ខ18ត្បិតដំណឹងពីជើឆ្កាងនោះជាសេចក្តីចង្គួតដល់អស់អ្នកដែលកំពុងតែវិនាសតែជាព្រះយេស៊ូវស្ដារនៃព្រះដល់យើងរាល់គ្នាដែលកំពុងតែបានសង្គ្រោះវិញពីហេប្រឺជំពូក12ខ1ដល់2ដូច្នេះដែលមានស្មោះបន្ទាល់មួយហ្វូងធំម្លេះនៅព័ទ្ធជុំវិញយើងនោះត្រូវឲ្យយើងចោលអស់ទាំងបន្ទុកនិងអំពើបាបដែលរុំយើងជុំវិញជាងាយម្លេះនោះចេញហើយត្រូវរត់ក្នុងទីប្រណាំងដែលនៅមុខយើងដោយអំណត់ទាំងរំពឹងមើលដល់ព្រះយេស៊ូវដល់ជាមេផ្ដើមហើយជាមេសម្រេចសេចក្តីជំនឿរបស់យើងដែលទ្រង់បានរងទ្រាំនៅឈើឆ្កាងទាំងមើងងាយចំពោះសេចក្តីអាម៉ាស់ខ្មាស់នោះឲ្យតែបានសេចក្តីអំណរដែលនៅចំពោះទ្រង់រួចទ្រង់ក៏គង់ខាងស្ដាំបល្ល័ង្កនៃព្រះគម្ពីរកាឡាទីចំពោះ2ខ20ខ្ញុំបានជាប់ឆ្កាងជាមួយនឹងព្រះគ្រីស្ទប៉ុន្តែខ្ញុំរស់នៅមិនមែនជាខ្ញុំទៀតគឺជាព្រះគ្រីស្ទទ្រង់រស់ក្នុងខ្ញុំវិញហើយដែលខ្ញុំរស់ក្នុងសាច់ឈាមឥឡូវនេះនោះគឺរស់ដោយសេចក្តីជំនឿជឿដល់ព្រះជីវត្រានៃព្រះដែលទ្រង់ស្រឡាញ់ខ្ញុំក៏បានប្រគល់ព្រះអង្គទ្រង់ជំនួសខ្ញុំហើយជាកំសន្ទ្រោព្រះអង្គណាននៃជើឆ្កាងក្តីសង្ឃឹមនៃជើឆ្កាងកំពីពេត្រុសខ្សែទី1ចំពុក2ខ24ត្រង់បានផ្ទុកអំពើបាបរបស់យើងរាល់គ្នានៅលើរូបអង្គត្រង់ជាប់លើជើឆ្កាងដើម្បីឲ្យយើងបានរស់ខាងឯសេចក្តីសុចរិតដោយបានស្លាប់ខាងឯអំពើបាបហើយគឺដោយស្នាមជាំរបស់ទ្រង់ដែលអ្នករាល់គ្នាបានជាគម្ពីរយ៉ូហានខ្សែទី1ជំពូក2ខ2ដែលទ្រង់ជាដងវាយធួនឹងបាបយើងរាល់គ្នាមិនត្រឹមតែបាបរបស់យើងរាល់គ្នាតែប៉ុណ្ណោះគឺនឹងបាបរបស់លោកីទាំងមូលដែរគម្ពីរយ៉ូហានជំពូក3ខ16
បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កាលជានិច្ចវិញកំពីលូកាចំពុក14ខ27ហើយអ្នកណាដែលមិនផ្ទុកជឿឆ្កាងខ្លួនមកតាមខ្ញុំនោះក៏ធ្វើជាសិស្សខ្ញុំមិនបានដែរកំពីរោមចំពុក5ខ8តែឯព្រះទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ទ្រង់ដល់យើងរាល់គ្នាឲ្យឃើញច្បាស់ដោយព្រះគ្រីស្ទបានសង្កត់ចំនួនយើងរាល់គ្នានោះគឺក្នុងការដែលយើងនៅមានបាបនៅឡើយផងកំពីកាឡាទីជំពូក3ខ13ព្រះគ្រីស្ទទ្រង់បានលួងយើងរាល់គ្នាឲ្យរួចពីសក្តីបណ្ដាសារបស់ក្រឹតឥណីដោយទ្រង់ត្រូវបណ្ដាសាជំនួសយើងរាល់គ្នាត្បិតមានសក្តីចែងទុកមកថាត្រូវបណ្ដាសាហើយអ្នកណាដែលត្រូវជួនៅលើឈើកំពីភីលីបចំពុក2ខ8ហើយដែលឃើញទ្រង់មានភាពជាមនុស្សដូច្នោះនោះក៏បន្ទាបព្រះអង្គទ្រង់ទាំងចុះចូលស្ដាប់បង្គាប់រហូតដល់ទីមរណៈគឺទ្រង់ទទួលសុគតជាប់លើឈើឆ្កាងផងឲ្យប្រកាពីឈើឆ្កាងដោយអត់ខ្មាំងហើយក្លាហានចេញទៅកំពីយូហានខ្សែទី1ចំពុក3ខ16ដោយសារសេចក្តីនេះយើងរាល់គ្នាបានស្គាល់សេចក្តីស្រឡាញ់គឺដោយទ្រង់បានស៊ូប្ដូរព្រះជន្មទ្រង់ជំនួសយើងដូច្នេះគួរឲ្យយើងប្ដូរជីវិតយើងជំនួសបងប្អូនដែររ៉ូមចំពុក6ខ6ដោយដឹងសេចក្តីនេះថាមនុស្សចាស់របស់យើងបានត្រូវឆ្កាងជាមួយនឹងទ្រង់ហើយដើម្បីឲ្យទួអំពើបាបបានត្រូវសូន្យទៅប្រយោជន៍កុំឲ្យយើងនៅបម្រើអំពើបាបទៀតឡើយកំពីរ៉ូមចំពុក6ខ8បើសិនជាយើងស្លាប់ជាមួយនឹងព្រះគ្រីស្ទនោះយើងជឿថាយើងនឹងរស់ជាមួយនឹងទ្រង់ដែរខ្ញុំជាមនុស្សដែលគ្មានដំណ័យហើយមានបាបគួរអើស្អំតែទ្រង់សពព្រះតេអភ័យកំពីម៉ាថាយចំពុក10ខ38អ្នកណាដែលមិនយកឈើឆ្កាងខ្លួនមកតាមខ្ញុំអ្នកនោះមិនគួរនឹងខ្ញុំឡើយហើយក្លាហានចេញទៅទូទៅដល់ទីណាក៏ដែរឲ្យតែកំពីកន្លោះចំពុក2ខ14ទាំងលុបចោលសក្តីដែលគាត់ទុកទាស់នឹងយើងក្នុងសក្តីបញ្ញត្តិដែលប្រទាំងនឹងយើងហើយទ្រង់ក៏លើកចោលដោយបោះភ្ជាប់នៅឈើឆ្កាងបាទលៀងបាទដោយព្រះលោហិនទ្រង់កំពីម៉ាថាយចំពុក16ខ24ដោយទ្រង់មានបន្ទូលទៅពួកសិស្សទាំងអស់គ្នាថាបើអ្នកណាចង់មកតាមខ្ញុំ
นุตรอ้อยเลี้ยกัดจะคลุนไอ้เจ้าเจงหายตกเชิดช้างคลุนหกตามชมจบកំពីលូកាចំពុះ9ខ23រួចទ្រង់មានបន្ទូលទៅមនុស្សទាំងអស់ថាបើអ្នកណាចង់មកតាមខ្ញុំត្រូវឲ្យអ្នកនោះលះកាត់ចិត្តខ្លួនឯងទាំងទុកឈើឆ្កាងខ្លួនរាល់តែថ្ងៃហើយមកតាមខ្ញុំចុះកំពីម៉ាកុសចំពោះ8ខ34ការទ្រង់បានហៅហ្វូងមនុស្សនិងពួកសិស្សមកនោះក៏មានបន្ទូលទៅគេថាអ្នកណាដែលចង់មកតាមខ្ញុំត្រូវឲ្យអ្នកនោះលះកាត់ចិត្តខ្លួនឯងចោលទាំងផ្ទុកឈើឆ្កាងខ្លួនមកតាមខ្ញុំចុះក្នុងចិត្តខ្ញុំមានទ្រង់គម្ពីរអេសាយចំពោះ53ខ5តែទ្រង់ត្រូវរបួសដោយព្រោះអំពើរំលងរបស់យើងក៏ត្រូវវាយយំដោយព្រោះអំពើទុច្ចរិតរបស់យើងទេឯការវាបចាលដែលនាំឲ្យយើងបានជាមេត្រីនោះបានធ្លាក់ទៅលើទ្រង់ហើយយើងរាល់គ្នាបានប្រោះឲ្យជាដោយសារស្នាមរំពាត់នៅអង្គទ្រង់ដែលគ្មានដំឡើងហើយមានបាបគួរឲ្យស្អន់តែទ្រង់សពព្រះតៃអភ័យត្រាហើយឲ្យខ្ញុំផ្លាប្រែមកមានសង្ឃឹមឲ្យប្រកាសពីជាឆ្កាងដោយអត់ខ្មាស់គម្ពីរយ៉ូហានចំពោះ19ខ30កាលព្រះយេស៊ូវបានទទួលទឹកខ្មេះរួចហើយក៏មានបន្ទូលថាការស្រេចហើយនោះទ្រង់ឲ្យព្រះសេប្រគល់វិញ្ញាណទ្រង់ទៅការសូកត់ហើយការរួចពីសគត់ឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទបង្ហាញពីជ័យជំនះលើសេចក្តីស្លាប់និងអំពើបាបចិត្តរបស់យើងបានពុះពោជានិច្ចនៅពេលសម្លឹងមើលឃើញសេចក្តីស្រឡាញ់របស់ព្រះបង្ហាញនៅលើឈើឆ្កាងជំរុញឲ្យគ្រីស្ទានរស់នៅបម្រើទ្រង់ស្រឡាញ់ទ្រង់រស់ថ្វាយទ្រង់ដោយអរព្រះគុណទ្រង់សេចក្តីស្រឡាញ់ដ៏អស្ចារ្យព្រះគុណដ៏អស្ចារ្យដែលព្រះយេស៊ូវទ្រង់សុគតសម្រាប់អំពើបាបលោកអ្នកនៅលើឈើឆ្កាងសូមព្រះប្រទានពរឲ្យលោកអ្នកបានប្រកបដោយព្រះគុណនិងសេចក្តីស្រឡាញ់ពីព្រះវរបិតានៃព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់និងជាព្រះអង្គសង្គ្រោះ